ទីគេធ្លាប់ហើយបាទអូខេបាទជាមួយនឹងការភីកមកតែម្ដងពី Mobile Sand ជាមួយ Granger មកតែម្ដងបាទជាមួយថា Granger មកគាត់អាចធ្វើល្អទេមកធីតាមួយ Bitrix បលេងកដាល2អ្នកហ្នឹងសាហាវចាំគាត់ត្រូវការភីក Golan មួយទៀត Golan ហើយយ៉ា Golan អាចនោះនៅសល់ Elite តាបាទ game នេះអាចនឹង Mobile Sand យកជាមួយនឹងបាទ Bitrix នេះឯងយកជាមួយនឹង Granger Jungle ឯងបាទមួយគាត់យើងជិះស្អាតអត់ដឹងខ្លាពេលហើយលោះទៀតហើយមកហើយទៀតហើយមកទៀតហើយត្រាស់សម្លាប់បោះគាត់មកទៀតហើយបាទបាទអញ្ចឹងគឺយើងបានដឹងហើយណាបាទយើងបានដឹងហើយថាអេរ៉ូណាប្រកាសជាបារ៉ាតគាត់នឹង Experiment ក៏ដូចជាជាមួយនឹង HG ក៏តកាលីបាទទីនៅផ្លូវ Milan combo គ្នាជាមួយនឹង Matida របស់ Home Winners ក៏ដូចជា Vice ក៏តកាលីជាមួយនឹង Jungler ផងដែរបាទជាមួយនឹង Hero បាទ Vice ក៏តកាលីជាមួយនឹង Jungler បាទចាំងក៏ high loss ក៏ដូចជាជាមួយនឹង Edward ដឹងថា Experiment Edward ផងដែរ Oh have Golan ហើយបាទបារ៉ាតបាទជាមួយតែទៅជាណាដែរបាទជាមួយនឹង Gary ផងដែរបាទ Trash របស់ក្រុម Blacklist ដែលគាត់ធ្វើការដកមកក្នុង game ទី2ឥឡូវនេះក៏ដកមកជាមួយនឹង game ទី4មកទៀតហើយបាទគាត់ឆ្នៃតែខុសគ្នាតិចតួចតែប៉ុណ្ណោះបាទជាមួយនឹងគាត់បាទជាក់ស្ដែងយើងមានធ្វើការចាំតាមដានទស្សនាទាំងអស់គ្នាផងដែរបាទតើនឹងទៅជាណាបាទគាត់គាត់ខុសនិយាយទៅគឺគាត់អត់យកដោយសារតែខាងក្រុម BTK គាត់បែនចោលជាមួយនឹង Estes ហ่าបើសិនជា BTK អត់បែនគាត់គាត់ទៅយកទៀតខ្ញុំជឿហ្មងគាត់គាត់យកយកតារាងដូច game ទី2ហ្មងបាទ Granger 2បាទបាទ game មកយើងចាំអត់មើលតែម្ដងមកជាមួយនឹង Granger 2 Burst 2 Mobile Zen ផងដែរបាទវ៉ាវល្អមែនទែនបាទអញ្ចឹងចាំមើលតើក្រុម BTK ទៅនៅ second pick ឃើញ HG ទៅលេងតែងអត់ដល់ពេលមក first pick my banda playing នេះលេងមិនបានគាត់ឆ្នៃយីទៅគឺខុសតែម្ដងមកជាមួយនឹង play style របស់គាត់ផងដែរតោះយើងលេងមើល roster របស់ក្រុមកីឡាករសង្ខាងគណៈពេលដែលក្រុម Blacklist Vice គាត់ត្រូវការលេងជាមួយនឹង Highlock Fever ក៏ដូចជាជាមួយនឹង Edward បាទគាត់ត្រូវការលេងជាមួយនឹង Barat Experiment ក៏ដូចជាជាមួយនឹង Ohab បាទគាត់ត្រូវការលេង Alice គណៈពេល Homeander លេងជាមួយនឹង Martina ក៏ដូចជាជាមួយនឹង Hachi គាត់ត្រូវការលេង Batrit ផងដែរគណៈពេលយើងលេងមើលជាមួយរបស់ដូចគ្នាផងដែរជាមួយនឹងសាច់ចិនអយ៉ាងម៉េចដែរបាទអាចនឹងយកបានហើយស្វាយប៉ោបាទដាច់ដល់ចាញ់តែម្ដងបាទអាយ៉ាលើកនេះដូចជោគជ័យបាទជាមួយនឹងក្រុម Blacklist ជាមួយនឹង West គាត់យកបានជាមួយស្មៃហ្នឹងទៅបាន Objective ផ្សេងៗដោយសារតែយើងលើកមើលជាមួយ Blacklist បាទលើកបែបផ្លេតនិយាយទៅអ្នកនេះនឹងស្រាប់ហើយសម្រាប់ Jungle ផាច់ថ្មីនៃ Jungle គេ update មក Hero ដែលតាន់ Hero ដែលមានឈាមច្រើនគឺប្រវាយ Jungle បានលឿនមែនទេចូលទៅ Invest ទៀតហើយជាមួយនឹង Mobile Sand game នេះអាចនឹងពិបាកលេងទៀតហើយបាទបាទយ៉ាងម៉េចមានស្មៃដែរទេបាទមួយគាត់អាយ៉ាមានស្មៃស្មៃមួយដើម្បីស៊ីឈួរយកតែម្ដងស្តាន់ដូចគ្នាផងដែរល្អរូនក៏ដូចជាខាងក្នុងនេះមានការបើក shield រង damage ដូចគ្នាផងដែរបាទដូចជាអត់មានបញ្ហាទេសម្រាប់ហ្គេមមួយនេះបាទគណៈពេលយើងលេខមើលជាមួយនឹងធ្វើ block កុំទាន់បាត់អូចុចស្មៃយក invent យកមកកុំអីកុំអីកុំអីចាប់បានបែប4ណាកុំអីបានបែប4លឿនណាមួយគាត់ឆ្លាតណោះបាទគណៈពេល mobile zen ហ្គេមនេះដូចមិនមកអូបាញ់បង HG បងអូបាទដល់មកស្តាន់ទៅគ្នាពីកើពីកើទាន់មកមួយគាត់បាទបាទល្អមែនទេមក recall ទៅផ្ទះមួយពីសំណាក់ HG ផងដែរគណៈពេលក្រុងសងខាងដូចជាមិនទាន់បានប្រកាសបបាច់មួយពងមាន់ទេ blacklist គាត់ត្រូវការលើស goal តែ200 goal តែប៉ុណ្ណោះជើង goal តិចតួចហ្នឹងគឺគាត់អាចត្រូវឆ្នៃតែម្នឹងបាន mobile zen ក៏ជាការដើរទៅ farm objective ក៏ដូចជា goal បើរកទៅបើ map ឲ្យយេរ៉ូសាក់ពូស៊ីសិនតែគាត់ដើរទៅបើម៉េបឲ្យគឺល្អហ្មងបាទតែនិយាយទៅគឺគាត់លេងតែធំមកល្អមែនតែធំហ្នឹងបាទអូខេទៅហើយបាទមួយគាត់អញធ្វើការវាយធីមហ្វាយកន្លែង Red Bird ដែរទេបាទមួយគាត់ផងដែរអាយ៉ាអាល់មីតមៃវិនដល់អញតែមានបញ្ហាដូចគ្នាផងដែរជាមួយការបើកោទីមកបង First Blood បាទហើយ Flicker ចូលលេបយកតែម្ដងខាងក្នុងនេះជាប់ទៅលើ Edward ដូចគ្នាផងដែរជាមួយការកម្ពូបើជាមួយការ Over ទៅប៉ុន្តែបាត់បងជាមួយ Mobile Sand ដូចគ្នាផងដែរ HG អញមានបញ្ហាដូចគ្នាផងដែរប៉ុន្តែវាយមកចាប់សៀយកតែម្ដងប៉ុន្តែ Victor ក៏ម្ដងដូចគ្នាផងដែរជាមួយការ Flowing Blood PO Help យកបាន Fly Chicken ប៉ុន្តែសមរភូមិនៅខាងក្រោយបន្តបញ្ចប់ដូចគ្នាផងដែរជាមួយវាយក៏ប៉ុន្តែធ្វើការ Event ជាមួយ Blue Boss យកតែម្ដងបាទល្អមែនទេបាទជាមួយនឹង Edward វិញបាទគាត់ពីស្មៃមួយយកបាន Blue Boss ដូចគ្នាផងដែរចូលស្បៃនេះនេះមួយរត់រួចតែម្ដងបាទជាមួយគាត់បាទអាយ៉ារីខលវិញនឹងតែម្ដងបាទយើងក៏លេចទៅមើលជាមួយនឹង Edward មិញធ្វើបាទល្អមែនទេបាទជាមួយនឹង Flicker Lab គ្រប់របស់គាត់មិញអូហេតអូបាទអត់ពាក់ស្បៃជើងមកណាទេពាក់ស្កល់គ្រាប់យកបានសិនមកពាក់ស្កល់គ្រាប់មុនហ្មងពាក់ស្កល់គ្រាប់មុនហ្មងដើម្បីលេខហៅថាឲ្យគាត់ដៀងតាន់ក៏ដូចជា stack ក៏គ្រាប់នេះនេះដល់ស្បៃទទួលបាន stack និងទទួលបានជាមួយនឹង mana region ក៏ដូចជាទទួលបានឈាមផងដែរបាទច្រើនមែនទេបាទអញ្ចឹងគាត់គិតថា hero alien ហ្នឹងមិនបាច់ចាំបាច់ត្រូវការ moment ស្វិតក្បាលទេឲ្យតែចេញ score គ្រាប់មុនអញ្ចឹងណាព្រោះតែសារ hero ហ្នឹង flowing blood អាចហោះទៅហោះមកដូចគ្នាបាទងាយស្រួលតែម្ដងមួយគាត់អាយ៉ាឆែក map មួយភ្លាមៗបណ្ដាមកពីសំណាក់ក្រុម BTK បងណៃប
បាទអើហ្គេមមិញខ្ញុំក៏លេងទៅមើលជាមួយនឹង Edward ក៏លេបជាមួយនឹង Mobile Zen ល្អមែនទេណាលេបក៏លេបពុកហ្មងលេបពុកបាយប្រាតម្លឹងក៏ទោះបីមានការជួយពីសំណាក់សញ្ញាដែលគាត់ធ្វើការ perform ជាមួយនឹង if ក៏ដោយប៉ុន្តែមិនអាចទៅការជួយបានទេដោយសារតែ Edward តាន់អញ្ចឹងបន្តហ្វ្រីក៏អីហ្នឹងអាចនឹងគ្រូថ្នាក់ដូចគ្នាជាមួយនឹងការ rotation ដល់ទៅ4 hero អូអូហែកឡៃនេះការកាត់ slow ជើងមួយអូបាទតែសមាជិកគ្នាគាត់នៅក្បែរហ្នឹងប្រហែលជាបើសិនជាវាយគ្នាធីមហ្វាយខាងខាងផ្លូវបតុំឡែនប្រហែលជាអត់អាចធ្វើការផ្ដាច់បានជាមួយអូហែបានទេបាទអឺខណៈពេលដែលអូរខលបាទជាមួយអូវើខ្លបក៏ចេញប្រាប់ដែរពីផ្នែកអឺ fresh chicken ក៏ដូចជាចេញជាមួយនឹង vice ផងដែរបាទជាមួយនឹងអូវើខ្លបបាទបាទអាយ៉ារីឌីមមកចាញ់មួយទៀតពី Edward អូរីឌីមមកបាទអីបាទដើម្បីការតុបតលបាទជាមួយនឹង Victor បាទបើគាត់ពាក់អាចនាស៊ីអាចនាស៊ីគឺឈាមសអញ្ចឹងវាពិបាកដែរបាទអញ្ចឹងមិនគាត់ពាក់ជាមួយដែរបើកតេមួយកាក់ slow ជើងក៏ដូចជាមានការបើកចំនួនក្តារអុកវេទមន្តដូចគ្នាស្មៃដូចប៉ុន្តែ blue bird យកបានមកទៅហើយខាងក្នុងនេះបន្តោតោស្មៃនេះនេះដកថយតាន់មានការដេញបាញ់ដូចគ្នា flicker ទៀតអីជួយរកការលេបជូ slide oster លេបជួយរក mobile set ចូលជាងមួយដំជន់តាមធាក់យកតាមម្ដងក៏ដូចជាខាងក្រោយនេះអាចមានបញ្ហាដូចគ្នាផងដែរប៉ុន្តែមានការចាយព្រីលៀនដកថយដូចគ្នា recover 2ដងហើយបាទ2 advance បាទគាត់ស្ដោះទឹកមាត់ប្រឡំណាស្ដោះទៅដល់ flick ដល់លេបយោមកបាទគាត់2ដងហើយបាទតែគាត់ត្រូវការលេបជាប់ជាមួយនឹង mobile zen ផងដែរ focus on mobile zen អាវ៉ា focus man បាទ invent channel បាទ invent early បាទ objective channel ផងដែរបាទមួយគាត់បាទល្អមែនទេបាទ easy ក្នុងការយកបានជាមួយ total ផងដែរបាទបាទដោយសារ mobile zen គាត់នៅដូចគ្នាផងដែរគាត់ provide របស់នៅលើបាទ edward ធ្វើបានល្អមែនទេមក2ដងហើយជាមួយតែយើងចាំរាប់ជាមួយថា edward game នេះគឺគាត់ជួយក្នុងការ lock ជាមួយ mobile zen បានប៉ុន្មានដងខណៈពេល early game ត្រឹមរយៈពេលតុង5នាទីតែប៉ុណ្ណោះគាត់ lock បាន2ដងហើយធ្វើឲ្យ mobile zen នាងនាងបាទស្ទូសាច់ដែរមួយគាត់គេតាមពេលវេលារហូតដល់វេលាឆ្ងាញ់ណាបាទអាយ៉ាជួយនឹងអូហែបខាងក្រោមនោះក៏គោដែរបាទអាយ៉ាចេញសភៅវិទ្យមន្តមួយពីណាបើតើតែអេងដេញវាយអេលីតែអូហែបលូអេលីគាត់ច្បាស់បដ ாய் បាទច្បាស់បដ ாய் គាត់ពីរដងហើយបាទគាត់ពីរដងហើយកាលហ្គេមទី2ដូចគ្នាហ្គេមទី2គាត់ដេញវាយជាមួយនឹង Fresh Chicken ផងដែរបាទមួយគាត់បាទឥឡូវហ្គេមទី4នេះគឺដេញវាយអាយ៉ាតាមស្តាន់ឈូស្គៀប៉ុន្តែមានការប្រាអល់ទីម៉ែតអូ Flicker Pot ដូចគ្នាបាទអត់ខ្វល់ Flicker មួយតែម្ដងបាទដើម្បីការសបត្តិភាពផងដែរអូឃើញ Map សៀបាទបោកតោស្បៃនេះតែទេអត់ទេបាទគ្រាន់បន្តិចសិនញោកៅហេងទេបន្តែកណ្ដោអូវេទមន្តក៏បើកដូចគ្នាមិនដែរអូមៃវិនណានេះមានបញ្ហាសោឈៀមមកក្រោមចោលក្រៃ BTK គ្រោះថ្នាក់ដូចគ្នាមិនដែរ Fresh Chicken ក៏បដោបន្តែ Event Bloomer បាទជោគជ័យជួយវាយខាងក្រោយនេះប្លែងមកពីស៊ីលទៀតដូចគ្នាមិនដែរជំរឿនការ Flowing ប្លត់មកដល់ដូចគ្នាមិនដែរវ៉ាវវ៉ាវល្អមែនទេបាទជំរឿនគាត់ផងដែរបាទមិនហ្នឹងជាមួយនឹង Wise គាត់កំពុងធ្វើការ Event យកជាមួយ Bloomer ហើយបន្តែ Event បដោដាក់ Ultimate បដោដើម្បីគ្នាគាត់រត់មិនហ្នឹងហោមកពីនោះមិញក៏សោឈាមតិចមែនទេបន្តែដល់ពេលជន់ Ultimate របស់ Wise គឺគាត់រត់លឿនតែម្ដងមួយគាត់ផងដែរបាទគឺគាត់រត់លឿនអញ្ចឹងគឺគាត់អាចការគេចផុតជាមួយជីវិតរបស់គាត់ផងដែរបាទល្អមែនទេបាទមួយគាត់ក្រោមបាត់បងបាត់ហើយបាទឃើញ Map Mobile Sand បាទបាទយ៉ាម៉េចអាយ៉ាឆ្លើយដូចម៉េចមួយពីចេះ slow មួយអត់មានបញ្ហាទេបាទមួយគាត់បាទគាត់ចង់វាយយកជាមួយនឹងហូអូហែបតែអូហែបឥឡូវគឺចេញបាន item ជាមួយនឹងកក្របអត់ប្រាប្រដាហើយក៏ចេញអាចនឹងធ្វើការចេញបានជាមួយ item Holy Star មួយក៏កាត់ឈាមកាត់អីចឹងអាចធ្វើការវាយបានបាទតែគាត់តោះគាត់តែអាកាឌីយ៉ូសេចក្ដីនោះបាទបាទប្រហែលជាអាចនឹងចឹងបានមួយគាត់ឌីយ៉ូស្រៀង endless bottle បាទអាយ៉ាទៅទៀតហើយបាទជាមួយនឹងការ invest តែមានការស្មៃយកប៉ាំងតែម្ដងពី mobile zen មកណែចង់ invest និយាយទៅ mobile zen គេបាន red bird បាទបាទបាទ red bird បើ blue bird គឺ white squad ទៅហើយគាត់ទៅឲ្យតិចទៀត blue ឲ្យ oh hype បាទតិចទៀត oh hype យក blue តែម្ដងខណៈពេលឥឡូវ easy ក្នុងការវាយទៅផងតែម្ដងមើលគាត់បើកវាវាយ easy ហ្មងដើម្បីមកគាត់ច្រើនកាកទេមួយអារត់ទៀតមួយអូខេអត់តែក្រាកទេមកគឺអត់ហ៊ានហ្មងអត់ហ៊ានចូលហ្មងតាំងពីហ្គេមមុនមកត្រាស់នេះចេញមកគឺនៅតែអាចធ្វើការបំផាក់ជាមួយក្រុម BTK នៅ early game ផងណាតែក៏មិនទាន់ fire ខ្លាំងប៉ុន្មានដែរបាទជាមួយនឹង BTK រសារតែយើងគ្រាន់តែមើល score បាត់តែ 3-1 តែប៉ុណ្ណោះបាទមួយគាត់តែក៏ជាមួយនឹង goal បាទខកគ្នាដល់ 3k goal តែម្ដងអាយ៉ាមានការទៅទៀតតែម្ដងប៉ុន្តែកន្លែងនេះគឺគាត់អាចតែការយកបានជាមួយនឹង burst បាទហើយមួយយ៉ាងណា fire score ក៏មកតែការទៅមួយទៀតក៏ដូចជាមានការបើកប្រព័ន្ធខាងនេះពី Edward បាទ reset burst បាត់ហើយអញ្ចឹងកន្លែងនេះមកអត់ធ្ងន់ទេដល់ចូលយកហ្មងកន្លែងនេះបាទ flowing plot ចូលទៅខាងក្នុង invest ជាមួយនឹង blue burst ស្មៃអូជាយកបានជាមួយនឹង blue burst អូអត់ទេយកទៀតយកទៀតអូវ៉ាមួយស្មៃមួយដូចស្មៃស្មៃបានរបីតែបានតែបានអូហែបអូហែបគណៈពេលដែល T1 threat នៅ top lane មានការយកបានពី Victor ផងដែររបស់ក្រុម BTK បាទ Victor មកហើយបាទនៅខាងក្នុងស្មៃដូចគ្នាផងបាទយើងលេងមើល map ក្រោមជាមួយក្រុមរបស់ Blacklist គាត់ចាប់ដើមពួនហើយអេយ៉ាងម៉េចហើយកន្លែងនេះឃើញ Fry Chicken ទៅហើយ Flowing Plot យកតែម្ដងស្ដានមួយជាប់ដូចគ្នាផងដែរទៅលើ Fry Chicken Brilliant អត់ Brilliant អត់អូកាក់ slow ជើងជួយដូចគ្នាផងដែរជាមួយនឹង Sia
បាទតែមិញគាត់មានកាលចាំកាក់វាយពីខាងក្រោយទៅគ្នាផងដែរអីយ៉ាចង់វាយ back up អីបាទអត់ទេអត់ទេអត់វាយទេមិញមិញគាត់លេះអត់ស្អត់ចូលបាទគាត់លុបចិត្ត focus ក្នុងការយកជាមួយនឹង T2 turret នៅផ្លូវបន្ទុំ land វិញបាទមិញគាត់មាត់ដាញ់ដាំកំពុងស្មាំងក្រៅទេមួយទៀតទៅទៀតហើយជាមួយនឹងវាយក៏ដូចជាដៅវេទមន្តកបាំងដូចគ្នាផងដែរជាមួយការប្រាអល់ទីកំពុង flick ដូចគ្នាជាប់តែ advert តែប៉ុណ្ណោះប៉ុន្តែធ្វើអី advert អត់ចេញដូចគ្នាផងដែរឈៀវសល់ឡើងទៅកធនយកតែម្ដងតែ advert flicker មួយដកថយតពេលវេលាដូចគ្នាផងដែរ HG អាចជាអ្នកបន្ត flowing plot ដកថយប្រាអស់បាត់ហើយបាទវ៉ាខណៈពេលដែលវាយគ្នាមិញគឺអាចបានប្រដាច់ជាមួយសមាជិកក្រុមទាំងសងខាងទេប៉ុន្តែជាមួយនឹងការវាយ team fight មិញគាត់ខ្ញុំគិតថាគាត់ខាងក្រុម blacklist គាត់ចង់ធ្វើការយកជាមួយនឹង T1 trade នៅផ្លូវ Milan ជាងបាទប៉ុន្តែដោយសារតែមានការបើកជាមួយនឹង Ultimate ក្រៅវេទមន្ត PCR ដើម្បីទៅការប្រដាច់យកជាមួយ Minion ច្រើនមែនទែនរបស់ខាងក្រុម blacklist ធ្វើឲ្យលះថាក្រុម blacklist មិនអាចការបុកប្រដាច់បានជាមួយនឹង T1 trade នៅផ្លូវ Milan ផងដែរប៉ុន្តែយ៉ាងណាមិញ Lord ក៏បានធ្វើការស្រែកមកឲ្យបាទជាមួយតាលូឆាបាទយ៉ាងម៉េចដែរខ្ញុំ Ultimate លេងបាញ់ខៃទៅលើ Vice ដូចគ្នាមកដែរកន្លែងនេះគេអត់ទាន់ Vice Lord ទេប្រហែលជាគេចង់ចូលទៅក្លុកកន្លែង Blue ឲ្យមកបាសែនអស់ស្មៃបាទអាយ៉ាចាំមើលតានឹងទៅជឿណាទៅមកបាសែនក៏មានស្មៃបងបាទអូ Vice Lord យោ Vice បាទអូនោះគាត់ធ្វើការអូ Lord មកម្នាក់មួយគាត់តែហើយតែសោះជាង 10,000 អីជាងគឺគ្នាគាត់ដាក់ម្នាក់មួយ skill គឺទៅមកបាទមួយ Lord នេះអូនេះ Vice យោប្រហើយបាទយ៉ាមិនដែរអូ My Venus ឯងមានបញ្ហាជាមួយនឹងការកាក់សូអូទៅទៀតហើយអូអូអាងវាធំរត់កាក់អាយ៉ាតែមានតែគេចូលចាំទេអូហែបចូលចាប់យកតែម្ដងទៅលើ Shark Lord យោបាទបថាតស្មៃនេះទុកឲ្យបងជាអ្នកតាមអូនប្រពន្ធឡាញ់ប៉ុន្តែបងបាសែនឯងមានបញ្ហាចុះសានអត់ទេរបស់សាក់ដូចគ្នាមកដែរប៉ុន្តែសមរភូមិខាងមុខបាត់បងជាមួយនឹងវាយដូចគ្នាមកដែរជាមួយនឹងការដេញតាមសានប៉ុន្តែអូហែបបាត់បងជាមួយនឹងវីទ័រអាចនឹងក្លាប់ដូចគ្នាមកដែរបាច់មួយទៅស្មាត់បាច់មួយដល់អូវ៉ាបាវ៉ាវ៉ាវ៉ាអាយ៉ាយ៉ាបែកស្គីរត់មួយរត់រួយបាត់ហើយបាទបងហ្គេមមិញមិនស្មាត់ថាគាត់វាយបានក្លាប់មកវិញផងដែរជាមួយនឹងស្តាន់អាល់ទីមេតរបស់ហ្សាក់មិញគាត់ធ្វើការដាក់ចំជាមួយនឹង Vest តែម្ដងមកជាមួយនឹង Ultimate ធ្វើឲ្យ Vest គាត់រៀងគៀងដែរបាទនៅពេលដែលមុនដំបូងគឺបថោងតោះស្បៃនាគផងដែរមកចូលទៅដល់ Vice ប៉ុន្តែដល់ពេលជាប់ស្ដានរបស់ហ្សាក់ទៅគឺធ្វើឲ្យគាត់មិនអាចធ្វើការធ្វើអ្វីបានទេគណៈពេល Mobile Sense គឺគាត់ធ្វើការ Comeback មកបាញ់តែយកបានជាមួយនឹង Kill ផ្ដាច់យកជាមួយនឹងក្រុម Blacklist បានវិញតែម្ដងមកជាមួយនឹងការផ្ដាច់4 Hero របស់ក្រុម Blacklist ទោះបីប្រដេះបានជាមួយនឹង Lord Man ប៉ុន្តែគឺ Fail តែម្ដងចាស់ Wallet Tom Mistake Make Cost the Game បាទយើងក្រោយមើល Replay មកវិញក្រោយ Team Fight មិញបាទគណៈពេលដែលនេះក្រោយនេះបងចំវេសគៀងមកដល់ជួយវេសហត់ទាន់អាឌីវេត3គ្រាប់របស់ Mobile Sen ជួយការលូតចូលទៅដល់ចាប់តាមមកទៀតកន្លែងនេះអូហេបអូហេបមិញវិទ្យាមកល្អមែនទេមកទូទៅមកកាក់រស់ដល់អូហេបល្អមែនទេមកគាត់គណៈពេលមានការមកពី Fry Chicken The Mage Chao របស់គាត់គឺច្រើនមែនទេមិញប៊ីវ៉ៃអោទៀតមិញក៏មាន skill GP របស់ skill chim saw ទី2របស់ Mobile Plus បាទមកហើយបាទជួយ Divine Gale ព្រៀងៗបងណាខៃវិទ្យាហើយបាទអាយ៉ាមានការពួនតចង់វាយមួយវិចទៅមែនប៉ុន្តែទី1 trend នៅផ្លូវ top lane អត់ទាន់នេះទេអាយ៉ាហ្គេមអាចដូចយើងទូទាយអញ្ចឹងបាទអាចនឹងចូលដល់ហ្គេមទី5ដែរទេបាទជាមួយតាទៅអាយ៉ាចាប់ដល់ recall វិញបាទហើយបាទយ៉ាងម៉េចហើយគូនេះអាយ៉ា5 hero 5 hero យ៉ាងម៉េចដែរអត់វាយទេបាទអត់វាយទេ season លើបាទហើយទៅហើយឃើញថាក្រុម Blacklist ចាប់ដើមដើរធីមហើយបាទក្រុម Blacklist បន្តពីដាច់ trade ជាមួយនឹង T1 នៅផ្លូវ Top Lane គឺជាបន្ទុំ Lane បន្ទុំ Lane អាចនឹងដាច់ហើយមើលទៅ Mid Lane បាត់បងមកហើយបាទ Mid Lane ក៏ដាច់ហើយបាទជាមួយនឹង Mid Lane ហ្នឹងឯងជាមួយនឹងផ្លូវបន្ទុំ Lane ក៏ដាច់ដូចគ្នាបាទគណៈពេលឥឡូវ Mid Lane គេខ្រាជាប់យើងអត់ទាន់បានវាយប្រមបាទបាទជាមួយនឹងគាត់អូខេអញ្ចឹងជាស្ដែង Scoreboard គឺតបតែ4ទៅ5ទំនោះមុនហ្នឹងគឺក្រុម Blacklist នាំមុខជាមួយនឹង 3K Goal ប៉ុន្តែឥឡូវនេះគឺក្រុមBTK បាទគាត់ចាប់ដើមនាំមុខ 72k goal ទៅលើក្រុម Blacklist ផងដែរបាទយើងគិតទៅមើលជាមួយនឹងការដើរ team fight របស់ក្រុម Blacklist គាត់អត់ចង់ fail អត់ចង់ឲ្យមានហ្គេមទី5ទេអញ្ចឹងគឺហ្គេមនេះគឺគាត់ជាមក្នុងការដើរ team តែម្ដងទោះបីគាត់ដើរ team ដោយដាច់ line ណាក៏ដោយបាទមណូឡើងឈុតធំហីបាទទៅហើយ map ចូលស្រុក skill វាយទៅលើ Victor យកតែម្ដងតែមានការខែកទេដកថយតែ Rastan ជួយមកបាសែននៅតែយក kill បាទទៅលើវាយដូចគ្នាផងដែរបាទជីករមបាក់កាយដូចជាហោចង់វាយតអូអេវ៉តតែតែបំណត់ដល់ឡាមនេះឯងចាប់ស្តាន់មួយជាប់ដូចគ្នាបងកាយលើអេវ៉តប៉ុន្តែអូ my winner ក៏មកជួយដូចគ្នាបងដែរជាមួយការលូតបថោ flicker ចាប់បថោតោស្វាញនេះក៏កាលដូចគ្នាបងដែរប្រាអ៊ូដូមេអាទីមេតបាទអាទីមេតមួយនុយឃ្លៀររបស់ជាមួយនឹង HG មិញគឺផ្ដាច់បានពាក់កណ្ដាលហើយបាទមួយគាត់យ៉ាបាទយ៉ាងម៉េចឯងកន្លែងនេះក្រមក្រុម B BTK បាទចាប់ដើម comeback មកវិញហើយបាទជាមួយនឹងការវាយយើងក៏លើកទៅមើល Ultimate របស់ Mobile Zen ហើយគាត់ដាក់3គ្រាប់ឈឺមែនទេមក Ultimate របស់គាត់ផងដែរដែលគាត់វាយយកជាមួយនឹង Vice បាទដែលគាត់អាចយល់ថាគឺគាត់ប្រាក់តានដែរតែទប់ damage របស់គាត់ចង់ជាប់បាទហើយជាផ្សេងនេះខ្ញុំក៏លើកទៅមើលជាមួយ Team Fight 2ដង Vice តែតែត្រូវ Ultimate របស់ Zack រហូតពេលដែលត្រូវ Ultimate របស់ Zack គឺគាត់មិនអាចធ្វើការរួចជីវិតបានទេបាទគាត់ស៊ីកតេហើយកតេអានៅក្នុងកតេហ្នឹង slow ជើងរបស់គេហើយណាបាទ
នៅជាប់ Ultimate របស់ Sack ថែម្ដងហើយហើយជាមួយនឹង Ultimate របស់ Mobile Zen គឺ3គ្រាប់ផ្ដាច់យកផឹងតែម្ដងបាទជាមួយនឹង2ដងឃើញថា Ulti Long Range បាទឃើញថាដាច់ File 2ដងរបស់ Vice បាទធ្វើឲ្យគាត់រៀងធ្ងន់កតែបាទជាមួយក្រុម Blacklist ជាមួយថាក្រុម Blacklist អាចត្រូវការរៀបចំយ៉ាងម៉េចបាទគាត់អាចវិភាគសារយ៉ាងម៉េចជាមួយនឹង Team របស់គាត់បានដែរ Oh Hype ក៏អត់ទាន់មានគៀចានអូចេញគ្នាស្វាញ់មួយភ្លីភ្លីបានដែរបាទពីសំណាក់សយ៉ាបាទអូខេយ៉ាមកយ៉ាងនេះបាទ Combo នេះសហគមន៍មួយគាត់មួយដែរលក្ខណៈណាយើងអាចនិយាយបានថាទូលូតទូលូអាមរទូលូហ្វុនណាបាទហើយអាក្នុងមួយមាន movement speed ទុករត់ទៀតបាទគាត់ហើយធីមហ្នឹង back counter ទៅលើអារីឌីអាមរបាទអាយ៉ា Edward ក៏កំពុងធ្វើការដាក់តែឡតទី2ខៃខៃអាចនឹងដាច់ឡតដូចអូលឿនមែនទេតែប៉ុន្តែឡតដាច់បាត់ទៅហើយគាត់តែភ្លេចមើលប៉ុន្តែបើថយអត់តអាចមានបញ្ហាដូចគ្នាមកដែរជាមួយនឹងការប្រើ ultimate ប៉ង់ជាប់ថែមមកពី seal ដូចគ្នាមកដែរជាមួយនឹងការបើកជួយជាមួយនឹងកទេទៅវាយតែឯងតែម្ដងជុតឆៅជួយជិតក្ដៅវាយអាចមានបញ្ហាដូចគ្នាមកដែរបើមក Victor មកឈាមសអូហេតនៅការក្រៅកំពុងចាប់ជាប់ពីនោះ check frozen សៀអាចមានបញ្ហាដូចគ្នាមកដែរ flicker ទៅតាមបណ្ដៃ easy kill ទៅលើសៀដូចគ្នាមកដែរដេញវាយជាបន្តជាមួយនឹងការយកសៀលយកមករង damage របស់ហាជីដូចគ្នាវងដែរតែអូម៉ៃបាននៅអានេះមានបញ្ហាចាប់សាន់វាយយកតាមដងជាមួយនឹង2ទល់នឹង1វាយហើយវិចតើអត់ចេញនោះទេប៉ុន្តែឡតទៅខាងលើឃ្លៀបានដែរទេឈាមនឹងការដកថយដូចគ្នាវងដែរជាមួយនឹងវាយក៏ដូចជាអេតវ៉ាបាទប្រះអោទេបាទបាទបាទចាប់ទូគៀលបងតាពូគៀលអានេះមានបញ្ហាដូចគ្នាវងដែរឡតឃ្លៀបានដែរទេអូហើយកំពុងធ្វើការយកជាមួយនឹងបោះដូចគ្នាវងដែរឡតមកហើយប្លេថៃមកមីស៊ីលចូលទៅប្រហមតោវាយជាមួយនឹងធីស្រីយកតាមដងប៉ុន្តែអូម៉ៃបាននៅអានេះមានគ្រោះថ្នាក់ដូចគ្នាវងដែរហេជីមានអារម្មណ៍ថាបាញ់ឈឺទេអូហេបកាន់មកដកថយអស់បាត់ហើយអាយ៉ាវ៉ាវអូហ្គេមធីមហ្វាយមិញឯងខ្ញុំសរសើរទៅកាន់វីកទ័រមែនទេមកដែលគាត់ឈាមការតេះហើយតេះទៀតតេះហើយទៀតទៅលើអេវ៉ូហោបុកវាយយកតែម្ដង2ទៅ3យ៉ាងម៉េចដែរអាយនេះមានបញ្ហាដូចគ្នាមកដែរហេជីជួយឌីមេចប៉ុន្តែខាងក្រោយបាត់បងជាមួយអូវ៉ៃវេណឺក៏ដូចជាហេជីបាត់បងដូចគ្នាមកដែរសល់តែអូហេតែប៉ុណ្ណោះអូហេវាយ1ទៅ3ស្រួយច្បងធំអូហេក៏ទុំមានបញ្ហាជាមួយនឹង Chaos Damage របស់ Fly Jacket and Vibe Out សល់តែវាយម្នាក់ឯងតែប៉ុណ្ណោះអូ2នាក់បងប្អូនបងប្អូនបងប្អូនតាមបងប្អូនល្អបាទតាមតាមតែបងគាត់ទៅហៅខ្ញុំទីស៊ីលីយោគូនេះទួយវ៉ាសដេកទៅហើយបាទសរអេតវ៉ាតអេតវ៉ាតគាត់ទៅមួយក៏មានបញ្ហាដូចគ្នាមកដែរទៅសំមីនៀនសំមីបាទជាមួយនឹងក្រៃហើយអូតបងអបសាទទៅកាត់ក្រុម BTK បាទគាត់ធ្វើការខាំបែបមិនពីរទៅនឹងស្មើទៅលើក្រុម Blacklist International បាទអាយ៉ាមិនដូចក្រោះកាមកដូចរងចូលចូលចង់ទៅហ៎បាទអាយ៉ាដកកាសមកដកកាសមកប៉ាំងគឺចូលចង់ទៅអីយ៉ាវ៉ាវ៉ាវ៉ាស្រីខំបែកអ៊ីស្រីពី BTK វ៉ាវ BTK ពីស្មើប្លែកលីបាទចង់យកតារាស្នឹងមកវាយខ្ញុំនៅក្នុងហ្គេមទី4មែនទេមិនអាចទេខ្ញុំចាប់បានវិញខ្ញុំវាយវិញហើយបាទជួយនឹងការចាប់តារាបានលឿនតែម្ដងមកពីស្នាក់ក្រុម BTK គាត់យកក្រែនចេះមក perform game គឺល្អមែនទេ